កសិករជនជាទីមេត្រីព័ត៌មានអន្តរជាតិជាបន្តទៅទៀតនេះគឺពាក់ព័ន្ធទៅនឹងអភិបាលរដ្ឋនៅនីសេរីយ៉ាបានប្រកាសកាន់ទុករយៈពេល3ថ្ងៃសម្រាប់ជនរងគ្រោះនៅក្នុងហេតុការណ៍រលំបាក់អគារកម្ពស់20ជាន់កាលពីរសៀលថ្ងៃច័ន្ទដើមសប្តាហ៍នេះហើយការកាន់ទុកនេះគឺចាប់ផ្ដើមនៅថ្ងៃសុក្រហើយបញ្ចប់ទៅនៅថ្ងៃអាទិត្យសប្តាហ៍នេះនេះបើតាមការចេញផ្សាយដែលទីភ្នាក់ងារព័ត៌មានចិនសិនហួរនៅថ្ងៃសុក្រទី5ខែវិច្ឆិកាឆ្នាំ2021គួរជម្រាបផងដែរថាមនុស្សស្លាប់នៅក្នុងហេតុការណ៍រលំបាក់អគារនេះបានកើនដល់38នាក់ហើយបន្ទាប់ពីសាកសពជាច្រើនត្រូវបានទាញចេញពីកំណកបែកបាក់អភិបាលរដ្ឋឡាហ្គោសលោកបាបាឈីដេសានវ៉ូអូលូបានប្រកាសកាន់ទុក្ខរយៈពេល3ថ្ងៃបន្ទាប់ពីការដួលរលំអគារមួយខ្នងដែលបណ្ដាលឲ្យមានមនុស្សស្លាប់និងរបួសជាច្រើននាក់កាលពីរសៀលថ្ងៃច័ន្ទដើមសប្តាហ៍នេះនៅក្នុងប្រទេសនីសេរីយ៉ានេះបើយោងតាមការចេញផ្សាយដោយទីភ្នាក់ងារព័ត៌មានចិនស៊ិនហួរនៅថ្ងៃសុក្រទី5ខែវិច្ឆិកាឆ្នាំ2021លោកបាបាឈីដេសានវ៉ូអូលូបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយកាលពីថ្ងៃប្រហ័សសប្តាហ៍នេះថាទង់ជាតិទាំងអស់នឹងត្រូវបង្ហូតឡើងទៅត្រឹមពាក់កណ្ដាលបង្គោលទាំងនៅក្នុងអគារសាធារណៈនិងឯកជនហើយកិច្ចប្រជុំនិងជំនួបផ្លូវការផ្សេងៗនឹងត្រូវលុបចោលទាំងអស់ក្នុងកំឡុងពេលកាន់ទុកនេះការកាន់ទុកនេះនឹងចាប់ផ្ដើមនៅថ្ងៃសុក្រហើយបញ្ចប់ទៅនៅថ្ងៃអាទិត្យសប្តាហ៍នេះលោកបាបាជីដេសានវ៉ូអូលូបាននិយាយបន្ថែមថាក្នុងនាមជាអ្នកតំណាងឲ្យរដ្ឋាភិបាលរដ្ឋឡាហ្គោសជាថ្មីម្ដងទៀតសូមចូលរួមរំលែកទុក្ខជាមួយអ្នកទាំងអស់ដែលបានបាត់បង់មនុស្សជាទីស្រឡាញ់របស់អ្នកនៅក្នុងអបតវៈហេតុដ៏អភ័ព្វនេះគូបញ្ជាក់ថាបាទលោកអ៊ីប្រាហ៊ីមហ្វារីនឡូយេអ្នកសម្របសម្រួលនៃទីភ្នាក់ងារគ្រប់គ្រងគ្រោះអាសន្នជាតិនៅក្នុងរដ្ឋឡាហ្គោសចំនួនអ្នកស្លាប់ដែលសាកាដួលរលំអគារកម្ពស់20ជាន់ដែលស្ថិតនៅក្នុងតំបន់អ៊ីកូយីនៃរដ្ឋឡាហ្គោសបានកើនឡើងដល់38នាក់ហើយកាលត្រឹមថ្ងៃប្រហ័សសប្តាហ៍នេះបន្ទាប់ពីសាកសពជាច្រើនត្រូវបានទាញចេញពីគំនរបែកបាក់ដោយក្រុមអ្នកជួយសង្គ្រោះលោកអ៊ីប្រាហ៊ីមអ៊ីមហ្វារីនឡូយេបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយថាប្រតិបត្តិការជួយសង្គ្រោះដែលចាប់ផ្ដើមកាលពីថ្ងៃច័ន្ទដើមសប្តាហ៍នេះនៅតែបន្តដំណើរការដដែលកម្មវិធីនេះឧបត្ថម្ភដោយបូរី Golden Park គម្រោង Golden Park គម្រោង The Natural ស្រស់ស្រឡះធម្មជាតិ